បើកយុទ្ធនាការចុះបង្ក្រាបទីតាំងហាងផឹកស៊ីមានបង្កប់សេវាពិសេសមន្ត្រីការិយាល័យប្រចាំការជួយដូរមនុស្សនិងការពារអនីតិជននៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងបានរៀបចំកសាងសំណុំរឿងបញ្ជូនម្ចាស់ហាងផឹកស៊ីចំនួន4នាក់ទៅកាន់តុលាការនៅព្រឹកថ្ងៃទី7ខែមិថុនាឆ្នាំ2024បន្ទាប់ពីកិច្ចប្រតិបត្តិការបង្ក្រាបហាងផឹកស៊ីបង្កប់សេវាកម្មរកស៊ីផ្លូវភេទចំនួន3ហាងកាត់ខ្លួនមនុស្ស27នាក់កាលពីរាត្រីថ្ងៃទី5ខែមិថុនាឆ្នាំ2024ថ្មីៗនេះមន្ត្រីការិយាល័យប្រឆាំងបទល្មើសការជួញដូរមនុស្សនិងការពារអនីតិជននៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងមួយរូបបានប្រាប់ថាកិច្ចប្រតិបត្តិការបង្ក្រាបហាងផឹកស៊ីចំនួន3កន្លែងបានធ្វើឡើងកាលពីយប់ថ្ងៃទី5ខែមិថុនាឆ្នាំ2024នៅតាមបណ្ដោយផ្លូវជាតិលេខ5ស្ថិតក្នុងភូមិជនកាត់ដៃឃុំស្វាយស្រុកសាមគ្គីមានជ័យកិច្ចប្រតិបត្តិការបង្ក្រាបនេះដឹកនាំដោយលោកកែវរ៉ានីព្រះរាជអាជ្ញារងអមសាលាដំបងខេត្តកំពង់ឆ្នាំងនិងមានការសហការពីមន្ត្រីនគរបាលស្រុកសាមគ្គីមានជ័យផងដែរជាលទ្ធផលក្នុងការបង្ក្រាបគឺបានឃាត់ខ្លួនមនុស្សចំនួន27នាក់ក្នុងនោះ4នាក់ជាថៅកែហាងនិង23នាក់ជានារីរងគ្រោះចំពោះហាងដែលបានចុះខត់មានទី1យីហោកោដុត99រកឃើញទឹករំអិល34កញ្ចប់ស្រោមអនាម័យប្រើរួច1កញ្ចប់ស្រោមអនាម័យមិនទាន់ប្រើ1កញ្ចប់ទូរស័ព្ទដៃ7គ្រឿងសៀវភៅគិតបញ្ជី1ក្បាលនិងខត់មនុស្សស្រីចំនួន10នាក់ទី2យីហោហេងហេង7777រកឃើញស្រោមអនាម័យប្រើរួច16ស្រោមស្រោមអនាម័យហែករួច21ស្រោមនិងស្រោមថ្មីមិនទាន់ហែក12ស្រោមទូរស័ព្ទដៃ15គ្រឿងបារីអេលិចត្រូនិក5ដើមឧបករណ៍ជក់គ្រឿងញៀន1មានបំពង់បឺត2ដើមនិងខត់មនុស្សចំនួន13នាក់ប្រុស1នាក់ហាងទី3យីហោជូអ៊ី168រកឃើញបារីអេលិចត្រូនិក1ដើមទូរស័ព្ទដៃ4គ្រឿងខត់ខ្លួនមនុស្សស្រីចំនួន4នាក់ប្រភពបន្តថាក្រោយពីការសាកសួរសម្រាប់បញ្ជូនថៅកែហាងចំនួន4នាក់ទៅកាន់តុលាការចំណែកឯនារីរងគ្រោះចំនួន23នាក់បានបញ្ជូនទៅមន្ទីរសង្គមគិច្ចតាមនីតិវិធីលោកស្រីប្រធានការិយាល័យស្ដារសម្បទានៃមន្ទីរសង្គមគិច្ចខេត្តកំពង់ឆ្នាំងបានបញ្ជាក់ថាចំពោះនារី23នាក់ដែលខាងការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជននៃស្នងការដ្ឋាននគរបាលខេត្តបញ្ជូនមកគឺខាងការិយាល័យបានរៀបចំបញ្ជូននារី11នាក់ទៅអង្គការមេត្រីអន្តរជាតិដើម្បីបណ្ដុះបណ្ដាលជំនាញសម្រាប់អនាគតដែលពួកគេមានអាយុពី15ឆ្នាំដល់17ឆ្នាំនិងនារី12នាក់ទៀតដែលមានអាយុច្រើនជាងនេះបានឲ្យវិលត្រឡប់ទៅផ្ទះវិញប្រភពព័ត៌មាននៅកន្លែងកើតហេតុបានឲ្យដឹងថានារីទាំងនោះសុទ្ធតែមកពីខេត្តផ្សេងៗដែលមកជួយលក់ដូរក្នុងហាងហើយរងចាំបម្រើសេវាផ្លូវភេទចំណែកហាងនៅទីនោះល្បីយូរហើយពុំដែលមានការបង្ក្រាបម្ដងណាឡើយទើបតែនៅពេលនេះដោយសារតែការល្បីល្បាញខ្លាំងពេកដែលនាំឲ្យខូចឈ្មោះខេត្តកំពង់ឆ្នាំងទើបសមត្ថកិច្ចចុះបង្ក្រាបតែម្ដងក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតប្រទេសអូតំណែងក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីមជ្ឈមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet បទពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ